សួស្តីបងប្អូនសួស្តីអតិថិជនគម្រោងផ្ទះល្វែងម៉ារីសាសួស្តីប្រិយមិត្តដែលធ្លាប់តាមដានផេកបស់ក្រុមការងារម៉ារីសាបីនៅទន្លេបាត់តាមខាងកំពង់ចាមថ្ងៃនេះមានអ្វីថ្មីថ្ងៃនេះយើងបានផ្លូវមកខ្សែទៀតហើយនៅទល់មុខជួរអេតាមដានទាំងអស់គ្នាយើងនឹងមានសំណងថ្មីថ្មីយីនឹងមានការវិវត្តថ្មីថ្មីបន្ថែមបន្តអត់ឈប់ទេ ហើយនោះគឺជាផ្ទះគំរូអាចនឹងមើលបានទាំងអស់គ្នាផ្ទះល្វែងម៉ារីសាផ្ទះល្វែងដែលល្អបំផុតទីតាំងល្អបំផុតនៅកូស្ពីនគីសូណាត្រៃមកខាងកំពង់ចាមជាម្ដងទៀតនេះគឺជាផ្លូវចូលដែលនៅជាប់នឹងកូស្ពីនគីសូណាហើយផ្លូវនេះមានទំហំដល់ទៅ16ម៉ែត្រសិចជាតង់14ម៉ែត្រធំទូលាយមែនតែន ដល់ផ្លូវនេះដែរមានទំហំ12ម៉ែត្រទល់មុខជួរអេហើយជួរអេនេះដែរក៏នៅសល់ផ្ទះដែរយើងលក់អត់តនអត់ទេនៅសល់ផ្ទះចឹងពញាក់មកផ្ទះតូចជាមួយនឹងប្រធានផ្នែកទីផ្សារមកទល់ដល់កម្រងតែម្ដងក៏បានឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទដាក់នៅ caption ខាងលើក៏បានជាក់ស្ដែងនេះគឺជាមុខផ្ទះរបស់យើងអញ្ចឹង ហើយនោះគឺទន្លេស្ពានគីសូណាទីតាំងនេះគឺស្រឡះល្អនៅក្បែរមាត់ទន្លេកូលស្ពានគីសូណាហើយសំណង់ទីជាន់ផ្ទះទីជាន់បងរំលោះសតមក25ឆ្នាំគឺជាលក្ខខណ្ឌល្អបំផុតសម្រាប់តម្លៃត្រឹមតែ49,000តែប៉ុណ្ណោះបងរំលោះសតរយៈពេល25ឆ្នាំ ហើយលក្ខខណ្ឌទី2លក្ខខណ្ឌមកផ្ដាច់បើចូលតម្លៃឲ្យ6000អញ្ចឹងរស់រាន់ឡើងបងប្អូនដែលចាប់អារម្មណ៍ទិញផ្ទះនៅទីតាំងល្អទិញផ្ទះទុកប្រកបអាជីវកម្មទិញផ្ទះទុកចំណេញទិញផ្ទះទុកឲ្យគ្រួសារឬក៏គេដំណើរទៅឲ្យកូនចៅរើសទីតាំងល្អនៅទន្លេបាត់តាមខាងកំពង់ចាមទីតាំងល្អមែនទែនល្អយ៉ាងម៉េចខ្ញុំឲ្យ4ចំណុចដែលអត់ថាទីតាំងនេះល្អជាងគេ ទីតាំងនេះជាប់ផ្លូវជាតិជាប់ផ្លូវជាតិទី1សំខាន់ដែលមានផ្លូវធំច្រកជាចូលងាយស្រួលចំណុចល្អទី2ដែលហៅថាទីតាំងល្អចម្ងាយនេះនៅទីនេះចម្ងាយត្រឹមតែ2គីឡូទេពីផ្សារធំកំពង់ចាមយើងរាប់ថាជាទីប្រជុំជនជាកណ្ដាលក្រុងកំពង់ចាមហើយជាកណ្ដាលទីរួមខេត្តកំពង់ចាមហើយ ថ្មីថ្មីដែលយើងហៅថាត្បូងភូមិក៏ប៉ុន្តែវានៅជាប់ជាមួយនឹងក្រុងកំពង់ចាមនៅក្នុងប្រទេសកម្ពុជាអត់មានព្រំដែនអត់មានព្រំដែនខេត្តណាដែលនៅជាប់ទីរួមខេត្តអញ្ចឹងឯងយើងហៅថាខេត្តត្បូងភូមិមែនក៏ប៉ុន្តែវានៅជាប់ជាមួយនឹងទីរួមខេត្តកំពង់ចាមហើយជាទីរួមខេត្តទី1ដែលយើងបែងចែកខេត្តពីរផ្សេងគ្នាក៏មិនដែរនៅជាប់នឹងទីរួមខេត្តហ្នឹងអញ្ចឹងនេះជាចំណុចល្អទី2 ចំណុចល្អទី3បងប្អូនមើលនៅជុំវិញនេះគឺមានការវិវត្តច្រើនខ្ញុំនឹងមានវីដេអូដ្រូនបើហៅឲ្យមើលការវិវត្តច្រើនដែលមានកម្រោងផ្ទះល្វែងផ្ទះវិឡានៅពីក្រោយយើងគឺនៅពីក្រោយមិនមែននៅពីមុខទេនៅពីក្រោយនៅពីក្រោយយើងគឺមានផ្ទះល្វែងផ្ទះវិឡាហើយនឹងកម្រោងជាច្រើនដែលនៅពីក្រោយកំពង់អភិវឌ្ឍន៍ហើយនឹងម្ដុំនេះដែរគឺមានរោងចក្រជាច្រើនដែលមានកម្រោងនឹងបើកហើយមានរោងចក្របរិយាយើងនឹងកំពុងនឹងដែរ ហើយអរណាស់នោះគឺជាគម្រោងតបតគេនឹងក្រោយអញ្ចឹងនេះគឺជាលក្ខខណ្ឌទី3ដែលថាទីតាំងនឹងល្អមែនទែនហើយលក្ខខណ្ឌទី4ដែលថាហេតុអីបានយើងនៅតែថាទីតាំងនឹងល្អមែនទែនគឺតម្លៃបងប្អូនគិតមើលនៅខេត្តកំពង់ចាមយើងផ្ទះ2ជាន់អញ្ចឹងហើយនៅមានផ្លូវធំអញ្ចឹង យក40,000 ពាន់ដុល្លារនឹងទិញបានអត់យកលុយសុទ្ធទៅទិញក៏បានដែរកុំថាឡើយឡើងបងមើលយកលុយសុទ្ធទៅទិញក៏បានដែរអញ្ចឹងបើសិនជានៅក្នុងកំពង់ចាមយើងចម្ងាយត្រឹមចន្លោះ2គីឡូឬក៏ចម្ងាយ3គីឡូតម្លៃលុយប៉ុណ្ណឹងទិញបានតែដីទេអត់បានផ្ទះទេតម្លៃដីក៏តម្លៃលើនឹងដែរតម្លៃដីក៏តម្លៃលើនឹងដែរណាបើយើងឆ្លងតែស្ពានទៅខាងខេត្តកំពង់ចាម
hay dương trên pi xa tới và hai chị buôn pè tới pèm của lô tới chùa đường hai em chỗ nông mặt bàn nhớ nè thấy dương kết mơ còn tại mua khóc nia đi còn tại mua tha ti rung khai tới bốn môn mới không vận tải càng có ti tăng cứ cái phùng chán thì ti tăng cứ nói chốt ti rung khai cái phùng chán dương ruột nơi ruột nơi lơ mua thì cái dương ruột nơi tới lơ chặt này chặt này cứ nói chốt ta men chặt này chết ti rung khai men phùng chán chẳng tì tăng nên nơi ta dùng họ ta chỉ tì tăng là o chứ kì tì thì chúng tôi đầm lấy cái chỉ chùm rớt là o chứ kì bằng phót được không tì rôm khách của bụng trang chẳng bó phó phải nhạp láng cho bố spin kì sở ná tình lệ bắt trai mặt khang của bụng trang tình lệ không phó mở